លុះហើយពុហុនជាអៅខៅរហែករញេររញៃរួចចាប់កបាច់រុំទៅកំពុងតែលាយមហាជនរីគុនយ៉ាងញាក់សាទបងប្អូនជាទីគោរពរាប់អានពុហុនជាអ្នកស្ថាបព័រមានមួយរូបដែលទទួលបានក្នុងការចាប់អារម្មណ៍យ៉ាងខ្លាំងយ៉ាងណាក៏ដោយចំពោះសកម្មភាពរបស់គាត់នៅក្នុងនោះផងដែរក៏ទទួលបានក្នុងការគ្រប់គ្រងនិងកោតសរសើរភាពហ៊ានຫານក្លារបស់គាត់នាពេលគន្លងទៅជាពិសេសការយកព័ត៌មានដោយមិនខ្លាចរអានណានូទេ ពុហុនក៏ជាអ្នកសាព័រមីនដែលទទួលបាននឹងការគ្រប់គ្រងខាងផងដែរស្រាប់តែមួយរយៈចុងក្រោយនេះពុហុនគឺត្រូវបានក្រុមហ៊ុនមួយបានធ្វើឲ្យជាអ្នកតំណាងចូលរួមចែកយករង្វាន់ទៅឲ្យអ្នកដែលត្រូវរង្វាន់ផ្សេងផ្សេងនៅតាមបណ្ដាខេត្តនានាឥឡូវនេះយើងងាកមកមើលការចាប់អរំចំពោះពុហុនវិញម្ដងនៅក្នុងថ្ងៃនេះផងដែរអ្វីដែលកាន់តែមានការចាប់អរំខ្លាំងជាងនេះទៅទៀត គឺសកម្មភាពរបស់គាត់ដែលបង្ហាញអំពីទង្វើមួយហាក់បីដូចជាមនសំរុំតរទៅទៅសោះនៅក្នុងករណីធ្វើបែបនេះគឺធ្វើឲ្យប៉ះពាល់ណាស់ដល់អ្នកសាព័រមីនជាពិសេសកិត្តិយសអ្នកសាព័រមីនពីព្រោះថាគាត់បានជាកោអាលធ្វើរហែករញ៉ៃប្រៀបបានដូចជាមនុស្សពិការចរិតឬក៏មនុស្សដែលមានសតិមិនគ្រប់ស្របពេលដែលគាត់អ្នក សាពរមាសគឺត្រូវការអ្នកដែលមានសតិគ្រប់អ្នកមានបញ្ញាញាណប៉ុន្តែគាត់ធ្វើបែបនេះគឺប៉ះពាល់ខ្លាំងណាស់ដល់អ្នកសាពរមាសនានាដែលការស្លៀបពាក់និងក៏ដូចជាការបង្ហាញនៅរឿងរ៉ាវហាក់បីដូចជាមនុស្សដែលមានសតិមួយផ្សេងទៀតយ៉ាងណាក៏ដូចអ្នកសាពរមាសក៏ដូចជាប្រជាជនឫគុណដោយសារតែការធ្វើទង្វើចំពោះដូចជាមនុស្សស្រវឹងខូ និងមិនសំរុំនៅលើបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងករណីនេះផងដែរយើងមិនម៉ែនជាការរីកគុណដើម្បីជនពលិចទេតែជាការរីកគុណដើម្បីស្ថានភាពពីព្រោះថាធ្វើឲ្យប៉ះពាល់ធุนធន់ណាដល់កិត្តិយសគាត់ដូចជាសេចក្តីថ្លៃថ្នូររបស់អ្នកសាសន៍ពលរដ្ឋជាដើមជឿជាក់ថាប្រិយមិត្តបងប្អូនប្រកាសជាបានស្គាល់ហើយនៅកម្ពុជាអ្នកសាសន៍ពលរដ្ឋខ្លាហាននិងកំឡែងផងឲ្យអ្នកសាសន៍ពលរដ្ឋពុហ៊ុនបើទោះបីជាមិនសូវអានអក្សរត្រូវអក្សរ ប៉ុន្តែក៏លោកគឺមានអ្នកចូលចិត្តច្រើននិងគាំទ្រខ្លាំងនិងនិយាយឆាប់ភ្លេចដោយលោកឧស្សាហ៍និយាយភ្លេចមុខភ្លេចក្រោយតែពុះហ៊ុនគឺនៅតែមានរหัสស្នេហ៍ថាកម្ពុជាអ្នកយកសារពរមៀននិងស្បផ្សាយផ្ដោតចេញពីស្វ័យរៀងនោះយ៉ាងណាមិញនៅមុននេះបន្តិចពុះហ៊ុនត្រូវបានមហាជនទីកូនយ៉ាងចាស់ដៃខ្លាំងខ្លាំងចုံវិញការ Live វីដេអូ Hack Account របស់គាត់រួមទាំងការ លេងលៀងឡំជាមួយនឹងការកันក្បាលមីក្រូដែលតាំងខ្លួនជាអ្នកសារព័ត៌មានស្របពេលដែលធ្វើស្រាវជ្រាវហើយស្លៀកពាក់នឹងធ្វើកអាវរហែករញេរញៃព្រៀបបានដូចជាមនុស្សមិនសូវគ្របទឹកហើយនៅក្នុងនោះផងដែរក៏បាយងទៅតាមគណៈនេះមួយដែលមានឈ្មោះថាលោកផៃវណ្ណៈបានលើកឡើងថាមកពីខាងណាសូមបងប្អូនជួយប្រាប់ផងឬថាអ្នកកសែត បាទអ្នកកសែតមែនតាអង្គភិបណានៅក្នុងនោះផងដែរករណីនេះគឺជាការធ្វើឲ្យប៉ះពាល់ខ្លាំងណាស់ដល់អ្នកសាពលរដ្ឋសាមញ្ញៗទៀតដែលគាត់មានក្រុមសុជីវធម៌វិជីវៈនោះដូចជនពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទៅទូបាននៅពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like